ពីប្រទេសកម្ពុជាមានវិបត្តិដូចជាវិបត្តិព្រោះអាមេរិកដែលឡើងគេ
Vous nous prenons ដែលបានទទួលបានបញ្ហាហើយបានតែសោកខោចពីតតតទៅវិស័យសំណង់អាចមកទៅវិញពីព្រោះកម្មប្រជាខោចគេប្រកាសថាមកបានទៅគេថាបានខោចជប់ក្នុងរយៈពេលមួយអញ្ចឹងអាចដល់ជីវិតរបស់ឯងវិស័យនេះវាមានបញ្ហាមួយដែលមានទៅគិតថាវាអត់មានរណនៅក្នុងរយៈពេលវែងនេះនៅវិស័យចុងក្រោយទី3 ដែលជាវិស័យស្រោតទៅមុខអ្វីដែលថ្មីមួយផងព្រោះខ្មែរត្រូវនិយាយថា85%ជាកសិករហើយប្រវត្តិសាស្ត្រខ្មែរតាំងពីបុរាណមកសាំងពីសម័យប្រុសដូចគ្នាគឺធ្វើដោយប្រជាសម្បត្តិបានដោយវិស័យកសិកម្មហើយវិស័យកសិកម្មជាឆ្អឹងខ្នងក្នុងការអភិវឌ្ឍប្រជាជនក្នុងមហាអំណាចប្រតាមទិសវិស័យកសិកម្ម ព្រោះអត់មានទៅហាងណាស់ណាខ្វាយជាងណាស់តាមរយៈឧស្សាហកម្មទីនេះទិសដីសេដ្ឋកិច្ចប្រទេសនិយាយតែក្លាសសិកអ៊ីនទូរីក៏និយាយដែរអញ្ចឹងយើងត្រូវចូលមកចាំពីទឹកប្រទេសហ្នឹងដែលពេលយើងមើលកម្រិតកម្មការចំណាយយើងមើលឃើញតាមវិស័យកសិកម្មរបស់រដ្ឋាភិបាលហើយបងប្អូនទៅវិស័យសម្ដែងវិញ ទៅទៅសូមគាត់មកហើយគាត់បានមកអរគុណវិស័យកសិកម្មបងពីនៅពេលដែលបញ្ហាទៅទៅវិស័យកសិកម្មកើតឡើងក្នុងរយៈពេលឆ្នាំ2013ដល់ដល់ពេលនេះមកដល់ពេលនេះគឺវិស័យកសិកម្មរួមឡើងប្រហែលជា 5 ប្រតិយោគទីរួមមនុស្សជាតិអបអរគឺទៅតាមហូបដែរព្រោះអ្នកដែលមកទៅទីបាល់ក៏អត់ត្រូវការស្ទង់ទីស៊ីទៅអីនេះចាំនឹងមូលដ្ឋានទីមកការវិវត្តជាតិហើយជំនួសការមានដែរប្រទេសដែលវិស័យកសិកម្មដែរវិស័យឧស្សាហកម្មខ្នាតតូចខ្នាតមធ្យមរហូតដល់ខ្នាតធំធំមានការឡើង ចំណងកំពុងតែមកលាក់ទៀតនៅជំនួយនៅក្នុងបានជាហើយសូមឲ្យរដ្ឋាភិបាលទទួលវិញជំនួយនឹងក្រសួងពាក់ព័ន្ធក្រសួងកតានេះនឹងជួយការងារចាំបាច់បើសិនជាយើងអត់ទទួលបានបញ្ហានេះទេពីរបៀបពីរលើប្រសាទវិកសកលរួមគ្នាហើយទៅរួមគ្នាចាំមកថ្មីនេះយើងដែលយើង មកបងប្អូនតាមប្រដៅអតិថិជនតើតើឡើងទីផ្សារទៅស្គាល់នៅខេត្តសៀមរាបនៅខេត្តសៀមរាបតើតើយើងមានទំនិញកសិកម្មបន្លែផ្លែឈើពីការទៅ70%អានឹងដែលយើងគិតអំពីអភិវឌ្ឍន៍នៃការបោះតង់យើងមិនប្រង់ទឹកធ្វើបោះពលមានទំនិញរបស់មនុស្សក្នុងស្រុក តើទៅបែបនេះមានអ្វីដែរនៅតោះនេះជាបញ្ហាដែលកម្ពុជាត្រូវចាប់ផ្ដើមគិតមូលដ្ឋានសេដ្ឋកិច្ចក្នុងការអភិវឌ្ឍក្នុងកម្រិត GDP ឲ្យច្បាស់ប្រជាការិយាថារបស់បានគិតខុសដែរប៉ុន្តែមានសេចក្តីសម្រេចនៅក្នុងចាប់ផ្ដើមត្រូវធ្វើតាមឆន្ទៈធ្វើតាមឆន្ទៈក្នុងការអភិវឌ្ឍប៉ុន្តែយើងជាអ្នកចិត្តទៅធ្វើមិនដូចជាឆន្ទៈក្នុងការធ្វើជាចាប់ផ្ដើមដែរ ប្រសិនជាយើងអត់ទៅច្បាស់លាស់ទេផលវិបាកសម្រាប់ជាតិខ្លាំងក្រោយនេះជាផលវិបាកខ្លាំងក្រោយហើយខ្ញុំឃើញរាជរដ្ឋាភិបាលកំពុងតែជួបសកម្មភាពប្រមាណអានណាស់ប៉ុន្តែការអនុវត្តត្រូវខ្លាំងពីទិសដីនៅក្នុងឯកសារទៅជាការអនុវត្តជាក់ស្ដែងអត់បានគ្រប់គ្រាន់ពលរដ្ឋនេះពីកសិកម្មទៅតាមទីមួយបញ្ហាដែរប្រជាពលរដ្ឋត្រូវការដូច ដែលមានកម្មសិទ្ធិកម្មាធិការរងប្រទេសទីណាក់មិនណាដែលអ្វីដែលបានកើតឡើងកន្លងមកក្នុងប្រទេសកម្ពុជាបើតើពីតើការដែលហើយគឺត្រូវតើរដ្ឋាភិបាលខំប្រឹងប្រែងមួយចំនួនហើយគឺបាក់បាក់ប្រឡាយទឹកប្រដៅមានកន្លែងខ្លះជឿលើគេមកធ្វើប្រឡាយទឹកមានសក្តិប្រឡាយធ្វើប្រឡាយទឹកធ្វើតែប្រឡាយមី ដែលរដ្ឋាភិបាលជឿនឹងស្រ័យសុខស្រស់អត់ទៅសោះចិត្តប្រាំតាបានតាមកទៅរបាយព្រោះអាចគឺគ្រឿងគិតរបស់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ច
បានចេញណែនាំថាអូនសាងសង់ប្រៃជាហត្ថបង្គោលមកអមរជាបរតអាចប្រើប្រាស់ទឹកមិនផងអញ្ចឹងបញ្ហាទឹកនេះប្រមុខទី2តទៅកសិកម្មបញ្ហាទី3ចំណេះដឹងប្រសិនកសិកម្មប្រើប្រាស់ទៅទីសំខាន់សម្រាប់ប្រើប្រមុខទាំងបាតកសិកោប្រមុខទាំងតាំងពីពលតាំងពី3ប្រភេទណាទៅតាមណាទៅតាំងពីការប្រើជីតាំងពីការប្រើទៅសពបានចំណុចទី1ដែលដាក់ឲ្យប្រើណាហើយពីប្រកបទុនទាំងពីម៉ៃក្រូមីក្រូហ្គ្រាមទៅដែលត្រូវសិក្សាឡើងទៅជាប្រតិការអរប្រកបជាដឹងថាលោកសកម្មមានទូរ៉ាន់ទុកចឹងតាំងតែតាមប្រាក់សម្រាប់ប្រាក់សកលគឺគឺដែលមកកសិកម្មនៅកម្ពុជាពិបាកតាមប្រាក់ខ្លះគឺមានរហូតដល់ 36% ក្នុងមួយឆ្នាំចុះណាតាមរយៈរដ្ឋបាលបានកាត់ទៅសម្រាប់បានបង្កើតនូវធនធានអវត្តចម្រុះដើម្បីជួយសម្រួលតាមតែធនធានអវត្តចម្រុះនឹងតាមខ្ញុំបានព័ត៌មានគឺសម្រាប់តែបាក់ទុះមួយកំពីប្រតិអត្តពលទៅដល់ម៉ាស៊ីនទាំងស្រុងនៅខែសិរីក៏ជាផ្នែកមួយដែលបានកើតឡើងបីបីដែរពីព្រោះអ្នកដែលអាចខ្ចីបានគឺអ្នកដែលគឺមានខ្សែសាឡាញ់ចាក់គ្នាគឺចង់ទៅធ្វើឲ្យរំសឹងទាំងស្រុងផ្នែកមជ្ឈិមតែផ្នែកទៅនៅខែបាត់ដំបងខ្លួនដោយសារតែអត់មានខ្សែអញ្ចឹងអាទុំនឹងជារឿងសំខាន់ដើម្បីជួយដល់កសិករចំណុចទី5ទីផ្សារទីផ្សារគឺថាប្រឡងមកវិញមានបញ្ហាសក្តានុពលទីផ្សារហើយត្រូវមានអន្តរាគមន៍លើរដ្ឋាភិបាលព្រោះកសិករផលិតបានដោយតែទទួលបានមិនផលិតផលកសិកម្មដែលពេញមកលើអត់ស្ញាក់គេគឺលើប្រោតគេព្រោះពីព្រោះពីមើលព័ត៌មានទៅទីពីទីគេដាក់មកយើងអាណាចក្រមិនតាមចក្រប្រមាណគឺអនុញ្ញាតដើម្បីឲ្យព្រមមនុស្សនៅសុខស្ងាត់ធ្វើឲ្យកសិករខ្មែរមួយទីជុំជុំវាទៅថាទឹកការងារប្រឈមការអភិវឌ្ឍជាដូចនេះកម្លាំង GDP នេះសូមជួយមិត្តរបស់ថាមកពីឡើងទៅជុំពីវិស័យកសិកម្មទៅឆ្លងកាត់វិស័យអប់រំនៅតាមព្រំដែនអភិវឌ្ឍកសិកម្មអប់រំសុខាភិបាលពីព្រមរបស់ប្រជាធិបតេយ្យសូមតែសម្រាប់រាជរដ្ឋាភិបាលចាក់ទៅមួយនេះអបិរាជនូវលោកនេះប្រជាធិបតេយ្យចំណងពីកសិកម្មគឺការអប់រំដើម្បីអភិវឌ្ឍគេហៅថាគុណសម្បត្តិដើម្បីអភិវឌ្ឍប្រទេសជាតិហើយនៅរឿងទំនាយទៅរឿងផ្សារអប់រំនេះគឺដែលបានសំឆៃបានមួយចិនព្រោះទៅតែសសរព្រៃទៅរឿងរបស់សសរហើយដើម្បីមើលប្រដាប់តាវើបើបើបើទីតាមរយសកម្មភាពលើកម្មចប់ជាឡាយមានន័យថាតែ2%ប្រហែល12%ចាប់ពីជាឡាយតែយើងចង់បានគុណភាពមនុស្សតែប៉ុណ្ណឹងប្រកបនឹងទៀតតែសក្តានុពលនៃឡានគឺដូចជាបញ្ហាដែលយើងត្រូវដោះទៅលើការអភិវឌ្ឍសេដ្ឋកិច្ចដោយជាទីហើយតែអាឡំនឹងតំណាងរដ្ឋបាលបានបញ្ជាក់តាមនេះតាំងណាទៅខាងដើរបន្តចឹងដែរវិញមួយត្រង់ណាមានធម្មពលអាចធម្មពលធម្មពលផ្លូវតៃកសិកម្មធម្មពលបញ្ញាគឺតអរុញហើយគឺណាក៏ជុំត្រូវតែពិនិត្យឡើងទៅអំពីការវិនិយោគទៅលើវិស័យសុខាភិបាលយើងក៏អត់ព្រួយទៅថាចំណាយប៉ុណ្ណឹងគ្រប់គ្រាន់ហើយសម្រាប់វិស័យសុខាភិបាលឬក៏ត្រូវតែថែមទៅជីវិតតែដល់យើងត្រូវមើលទៅព្រោះមួយឈ្មោះយើងអាដាមលោកជំទាវក៏មើលទៅសោះតែមើលទៅដែរវិញមានមិនប្រកាន់វិញមានមិនតាមចំណុចបាត់ហើយដល់លើថាជំនឿជឿជាក់លើវិស័យសុខាភិបាលវិញគឺមានប្រកាន់ជាបជាបរខ្មែរកម្មកោកសិករ
ដែលមានប្រាក់ខែប្រាក់ចំណូលតិចតួចតើត្រូវមានទូលណាទៅត្រូវតិចមានទូលណាអញ្ចឹងបើសិនបើបានពិនិត្យមើលថាតើកំណើនផលសសរបស់យើងណាជាកំណើនប្រព្រឹត្តទៅជារបៀបនឹងការបែងចែកដល់សមត្ថភាពឬក៏ការបែងចែកសមត្ថភាពគឺយើងមានសេចក្តីច្បាស់នេះខំប្រឹងប្រែងចំណាយចំណាយធ្វើព្រឹងចំណាយធ្វើស្ទៀនជួយពីការប្រទេសមកអានោះមានខំប្រឹងប្រែងតាមការសន្ទូលនិតគ្រប់គ្រងទាំងចំណូលទាំងចំណាយឲ្យមានប្រសិទ្ធភាពពីព្រោះយើងទាំងអស់គ្នាគ្រប់ជឿជាក់ថាអាដាមនៅទទួលដោយជាខ្មែររត់នេះគឺអាចមានទៅចូលដល់ប្រទេសទីស្លៀកទៅខ្មែរចំណុចនៅព្រមសកលព្រៀងប្រាប់នេះរីរដ្ឋាភិបាលបានធ្វើទឹកព្រៀងមួយចំនួនហើយតាក់ទងទៅនឹងទឹកតាមនេះសង្គមបន្តចំអើយសកលព្រៀងច្បាស់ឬក៏មែន GDP មានរានភាពនិងប្រៃចែកសម្ពាធមានទៀតនៅការចូលរួមដាច់ខាតពីអ្នកនយោបាយពីអ្នកនយោបាយពីព្រោះប្រអនុវត្តទៅចាប់ថាវិការនេះមានប្រសិទ្ធភាពខ្លាំងមិនខ្លាំងគឺទីប្រមានកតាជារួមពីអ្នកនយោបាយអ្នកនយោបាយទាំងអស់ជួយទៅធ្វើរំលឹកអរិយគិតអំពីផលប្រយោជន៍ខ្មែរខ្មែរធ្លាប់បានដាក់មួយច្រើនហើយហើយខ្ញុំសូមទុកខ្ញុំអាចចាត់ទុកថាជាក្មេងចំណងទៅខ្មែរបានដាក់មួយច្រើនហើយបើសិនជាយើងនៅតែបាត់បាក់នេះទៀតតើប្រសិទ្ធភាពទៅដាក់ទៅអតីតកាលវាមានការគ្រប់គ្រងជាវិជ្ជមាននិងជាអវិជ្ជមានហើយនេះជាប្រកាសសិក្សាណាស់តើតាអត្តនោមបានលើការនិយាយទៅដល់ការជួយទៅថាវិជ្ជមានទៅអត់សិនទៅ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 យើងសូមឲ្យការប្រតាលើការរួមរួមនៃសិទ្ធិជំនឿខាងទឹកដើម្បីគោរពនៅសុខទឹកប្រកបដោយមរណភាពជាទៀតនឹងការបែកចែកដោយសមត្ថភាពរបស់ខ្លួន